នទេកថ្មគុំអង្គចាត់ថ្លៃញៀបសូនញៀបច្បល់សាប់បាទញប់នេះគឺអានបៃដកផងហើយនឹងការអានឈ្មោះញោមញៀបចូលបច្ច័យបាទសម្រាប់ប្រសង់វត្តពើហាងថ្ងៃ3កើតរាល់ខែទេហើយមានតែប្រមាណគ្រួសារទេដែលដែរទេគាត់ថាជួនកាលវាខុសប្លែកចំនួនទឹកប្រាក់ដែរណាបាទមានប្រមាណគ្រួសារហ្នឹងបាទនៅភូមិបែសៃចឹងមានតែប្រមាណអ្នកទេហើយលើកខ្វះតែប្រមាណគេគណៈយកតម្លៃពីហើយពីញោមញាតដែលគាត់បានចូលធ្វើភេសជ្ជៈអញ្ចឹងយកបុណ្យយកតម្លៃហ្នឹងយកទៅធ្វើជាចង្ហាន់ផងការធ្វើនៅបុណ្យបើយើងធ្វើទៅទឹកអត់មានកាកហេវបាទហើយអញ្ចឹងយើងមានកាកផងទៅគឺចង្ហាន់ហ្នឹងចង្ហាន់វ៉ាន់ចនយើងប្រគេនទៅទឹកវាទឹកនឹងបានក៏អត់មានការងារធ្វើពេលល្ងាចទេបើតែមានការងារធ្វើទៀតតែទៅចាំអញ្ចឹងគុណចាស់ល្ងាចឡើងហេវអញ្ចឹងមានភេសជ្ជៈទៅជួយបើថ្ងៃពេលព្រឹកហើយថ្ងៃត្រូវតែមានចង្ហាន់អញ្ចឹងខ្ញុំកណាយកតម្លៃរបស់ញោមញាតមកនេះគឺខ្ញុំកណាលៃចង្ហាន់ផងនិងភេសជ្ជៈផងហើយបូកនឹងខំទានណាខំទានជាធម្មទានទេណាធម្មទានហ្នឹងគឺមានអានបៃកកសម្ដែងពធហើយថ្ងៃនេះគឺអានឈ្មោះញោមញាតចូលបច្ច័យអាចចូលតម្លៃមិនបច្ច័យតម្លៃវិលត្រឡំហាបច្ច័យបច្ច័យបាទចូលតម្លៃមានចែកអាំចំនួន50000រៀលកូនម៉ែម៉ែហើយទី2គឺម៉ែញោមសុទ្ធម៉ាឡាយ៉ាបាទចំនួន40000ភេទជ្ជៈ40000ហើយនឹងតម្លៃហើយតួគុំខ្ញុំ20000បាទម៉ែគាត់ចូលបានទាំងអស់100,000កូនបៃហៀង10ដុល្លារបាទជារៀងរាល់ខែគឺក្មួយហើយញោមសុទ្ធម៉ាឡាយ៉ាហើយនឹងបងស្រីបាទអាំហ្នឹងកូនម៉ែម៉ែហ្នឹង50000បន្ទាប់ទៀតគឺបងស្រីធំបងស្រីគង់វណ្ឌីបាទជារៀងរាល់ខែគាត់ចូលចង្ហាន់3វត្តពើហាប្រស័យនឹងធំនឹងបត់ស្លុងទី5ញោមនៅលោកចាននៅផ្សារទឹកខ្មៅចាស់ហ្នឹងគឺម្ដាយសុផលចំនួន20000រាល់ខែប្រកបទេហើយហើយបងស្រីប៉ុលវណ្ណរាចំនួន20000ហើយតមកបងរិទ្ធប៉ាដាលីសហ្នឹង20000បាទហើយបងមុំអំសានលោកកទៀវមុខហ្នឹង10000ញោមកិននិងកូនចៅគាត់10000ម៉ែសុំ10000ហើយងើពេងហាក់ចំនួន30000បាទបាទកូនស្រីគេចូលបានថែម20000ទេគាត់តាមតែ10000ហើយបាន30000ហើយបងវុនបងផលហ្នឹងបាន10000ហើយបងប៉ុលចម្រើន10000បាទបានទាំងអស់320,000ហើយគណៈទុកដាក់នៅព្រឹកមិញហ្នឹង420,000អញ្ចឹង10,000អ្នកតម្លៃពីញោមញាតគាត់ចូលធ្វើភេសជ្ជៈអញ្ចឹងខ្ញុំកណាយកតម្លៃហ្នឹងយកមកចាត់ចែងផតផងទេណាអញ្ចឹងសូមអានសង្ឃបានបំពេញណាចង្ហាន់នៅក្នុងស្តំបៃដកលេខ74161បាទការប្រគេនចង្ហាន់ដល់ព្រះសង្ឃចូលមានដល់ញោមញាតដែលបានចូលតម្លៃណានិងញោមញាតដែលមិនបានចូលតម្លៃអនុមោទនាអញ្ចឹងការធ្វើចង្ហាន់សម្រាប់សង្ឃនេះអានិសង្ឃច្រើនទេច្រើនព្រោះតាព្រះកេកៈជាកូនពុទ្ធដោយទៅចំពោះសង្ឃចំពោះពុទ្ធពុទ្ធរតនៈហ្នឹងគុណពុទ្ធជាប្រធានហ្នឹងគឺបានអានិសង្ឃច្រើនខុសពីព្រះកេកៈបួសក្រៅពុទ្ធសាសនាយើងបាសកបាសិកាយើងមិនអាចស្មើនឹងគុណតម្លៃនៃព្រះសង្ឃរតនៈគុណពុទ្ធជាប្រធានទេអញ្ចឹងលោកមានមហាកិត្តិយសណាស់ទៀតបាទសម្រាប់ព្រះសង្ឃរតនៈនេះបាទអញ្ចឹងសូមញោមញាតតែលោកបានចូលតម្លៃអនុមោទនាមហាកុសលផងណាបាទនឹកឃើញការគោរពនៅទានរបស់យើងយើងមានអបិច័យណៈជាមួយទានយើងទៅវិញគឺយើងត្រឡប់ទៅវិញគឺមានភាពអបិច័យណៈដែរទេណាមានភាពគង់ពោះបាទมันធ្លាក់ទៅទីទុកទីទៀបនៃការធ្វើចង្ហាន់ប្រគេនសង្ឃនេះព្រោះប្រសង្ឃនេះអត់ងាយកើតតបពុទ្ធបានត្រាស់ទៅបានកើតអញ្ចឹងអត់ងាយទេអញ្ចឹងហើយបានខ្ញុំខណៈខ្នែងបាទខណៈខ្នែងដាច់អ៊ីនធឺណិតទៀត អាមកហ្នឹងគឺដឹងដាច់ក្នុងអ៊ីនធឺណិតដាច់ទេណាសូមអនុមោទនាថ្ងៃនេះខ្ញុំកណានឹងអានទៅបន្តទៀតនៅវិន័យហើយនឹងចូលទៅប្រសូតណាអញ្ចឹងបានបុណ្យទាំងអស់មកទាំងធម្មទានផងអមិសទានផងសូមអនុមោទនាការប្រាក់ក្នុងបៃដកលេខហើយលេខ1មហាវិភាំងគឺនិយាយពីបរាជិករបស់ភិក្ខុណាបាច់ទេទៅទេមកវិញបើដាច់ទេកាអញ្ចឹងការអាននេះបើមិនបានវែងមិនបានវែងទេទៀតហើយនឹងឆាប់ចប់ដែរដោយថ្ងៃនេះបានបៃទានភេទជ្ជៈចំពោះសង្ឃពីរវត្តដែរណាអញ្ចឹងខ្ញុំកណ្ដាលនឹងអានវេរញ្ចកណ្ដៈការសម្ដែងខ្លួនជាអបាសកនៃវេរញ្ចៈព្រាមនៅក្នុងទំព័រ17លេខនិទានដកលេខ4ការបោះប្រែដ៏មានប្រភេទត្រង់ត្រាស់យ៉ាងនេះហើយវេរញ្ចៈព្រាមបានក្រាបបង្គំទូលព្រះដ៏មានប្រភេទវិញថាព្រះគោដមដ៏ចម្រើនព្រះអង្គជាចម្បងជាងមនុស្សប្រសិនប្រសើរបំផុតជាងមនុស្សបបិទ្ធព្រះគោដមដ៏ចម្រើនភាសិតរបស់ព្រះអង្គច្បាស់ណាស់បបិទ្ធព្រះអង្គដ៏ចម្រើនភាសិតរបស់ព្រះអង្គច្បាស់ណាស់បបិទ្ធព្រះគោដមដ៏ចម្រើនធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយ៉ាងនេះភ្លឺច្បាស់យ៉ាងច្បាស់ណាស់គួរនាដូចជាមនុស្សចាប់របស់ដែលគេកាប់ចុះឲ្យផ្ងាឡើងគុំនោះដូចជាមនុស្សបើកបង្ហាញរបស់ដែលគេលាក់បិទបាំងគុំនោះសោតដូចជាមនុស្សប្រាប់ផ្លូវដល់អ្នកវង្វេងទិសឬក៏ដូចជាមនុស្សកាន់ប្រទីបត្រូលបំភ្លឺក្នុងទីងងឹតដោយគិតថាមនុស្សមានភ្នែករមែងមើលឃើញនៅរូបទាំងឡាយខ្ញុំព្រះអង្គនោះសូមដល់នៅព្រះគោដមដ៏ចម្រើនផងព្រះធម៌ផងព្រះសង្ឃផងជាទីពឹងទីរលឹកចាប់ដើមតាំងពីថ្ងៃនេះទៅសូមព្រះគោដមដ៏ចម្រើនជ្រាបខ្ញុំព្រះអង្គថាជាអបាសកដល់សារណៈស្មើដល់ជីវិតមិនតែប៉ុណ្ណោះទេសូមព្រះគោដមដ៏ចម្រើនទទួលនិមន្តគង់ចាំវសាចិត្តស្រុកវេរញ្ចៈមួយអន្លើដល់ភិក្ខុសង្ឃព្រះដ៏មានភិក្ខក៏ព្រមទទួលនិមន្តដោយតនហិភាពលំដាប់នោះវេរញ្ចៈព្រាមដ៏ដឹងច្បាស់ថាព្រះអង្គទទួលនិមន្តហើយក៏ក្រោកចាក់អាសនៈថ្វាយបង្គំលាព្រះដ៏មានភិក្ខហើយធ្វើបតិក្សិនដើរចេញទៅសម័យនោះឯងស្រុកវេរញ្ចៈកើតអំណត់អត់បាយមនុស្សទាំងឡាយចិញ្ចឹមជីវិតដោយកម្រក្រៃពេកមនុស្សណាដែលក្រលំបាកស្រាប់ស្រាប់ក៏ស្លាប់មានឆ្អឹងសដេកដាស់លើផែនដីមនុស្សដែលមានទ្រព្យសម្បត្តិល្មមទិញដូរស្រូវអង្ករគេបានក៏មិនងាយនឹងទិញដូរបើលុះតែមានស្លាកកាន់ជាសម្គាល់ទៅទិញដូរបានជនទាំងអស់ក្នុងស្រុកនោះព្យាយាមស្វែងរកអាហារបានដោយកម្រក្រៃពេកសម័យនោះមានពួកឈ្មួញសេះនៅក្នុងឧត្តរបថាប្រទេសនាំសេះចំនួន500ចូលមកនៅសម្រាប់ក្នុងស្រុកវេរញ្ចៈក្នុងរដូវខែវស្សាពួកឈ្មួញដែលនៅក្នុងរោងសេះទាំងនោះក៏បានបញ្ញត្តិគ្នាឲ្យប្រគេនបាយភ្លៀកក្រៀមចំនួន1នាម្នាក់ដល់ភិក្ខុទាំងឡាយលុះដល់ពេលបណ្ណសម័យភិក្ខុទាំងឡាយស្លៀកស្បង់ទ្រង់ជីវរនិងបាតនាំគ្នាចូលទៅបណ្ឌបាតក្នុងស្រុកវេរញ្ចៈក៏មិនប្រទះបានអាហារបណ្ឌបាតសោះឡើយទៅទៅបណ្ឌបាតខាងពួកឈ្មួញ ឯរោងសេះវិញក៏បានបាយក្រៀមមួយនាលនាលនាលម្នាក់ហើយវិលមកអារាមយកបាយក្រៀមមកបុកក្នុងត្បាល់រួចនាំគ្នាឆាន់ចំណែកខាងព្រះអានន្ទដ៏មានអាយុយកបាយក្រៀមមួយនាលកិនក្នុងត្បាល់ថ្មហើយយកទៅថ្វាយព្រះដ៏មានភិក្ខព្រះអង្គក៏ទ្រង់ទទួលសោយបាយក្រៀមនោះដោយកម្មឲ្យផលហ្នឹងសំបីប្រពុតណាឲ្យផលហ្នឹងឃើញទេវេលានោះព្រះដ៏មានភិក្ខទ្រង់បានលើសូរត្បាល់និងអរ៉េនោះដែរតថាគតទាំងព្រះតថាគតទាំងឡាយបានជ្រាបនៅហេតុហើយសួរក៏បានសួរក៏មានបានជ្រាបហើយមិនសួរក៏មានជ្រាបច្បាស់នៅការគួរហើយគួរសួរក៏មានជ្រាបច្បាស់នៅការគួរហើយមិនសួរក៏មានឯព្រះតថាគតទាំងឡាយព្រះអង្គតែងសួរនៅការណាដែលប្រកបដោយប្រយោជន៍កម្មដែលមិនប្រកបដោយប្រយោជន៍ព្រះអង្គមិនសួរឡើយព្រះព្រោះព្រះតថាគតទាំងឡាយទ្រង់បានផ្ដាច់បង់នៅកម្មមិនប្រកបដោយប្រយោជន៍ទាំងឡាយដោយអរិយមគ្គជ្រះស្រឡះហើយព្រះសមញ្ញូពុទ្ធដ៏មានជោគទាំងឡាយទ្រង់តែងសួរនៅវិខុទាំងឡាយដោយហេតុពីរប្រការគឺទ្រង់សួរដើម្បីនឹងសម្ដែងនៅធម៌មួយដើម្បីនឹងបញ្ញត្តិនៅសិក្ខាបទដល់សាវកទាំងឡាយមួយគ្រានោះព្រះដ៏មានវិភាកទ្រង់ហៅព្រះអានន្ទដ៏មានអាយុមកហើយទ្រង់សួរថាមនាអានន្ទសួរសំឡេងនោះជាសូរត្បាល់អង្រែឬអ្វីទើបព្រះអានន្ទដ៏មានអាយុក្រាបទូលរឿងនោះព្រោះឲ្យព្រះដ៏មានវិភាកជ្រាបគ្រប់ប្រការព្រះអង្គត្រាស់សរសើរថាត្រូវហើយអានន្ទប្រពៃហើយអានន្ទអ្នកឯងរាល់គ្នាជាសប្បុរសឈ្នះវិសេសហើយបណ្ដាជនខាងក្រោយគេនឹងនឹកចងចង់ឲ្យនៅសង្ហានដែលគេចំអិនដោយអង្ករស្រូវខ្សាយព្រមទាំងមហូបលាយដោយសាច់ដ៏ឆ្ងាញ់ពិសាដល់អ្នករាល់គ្នាសូមអនុមោទនាកណាអានក្នុងវិន័យតែប៉ុណ្្នឹងសិនទេទេណាហើយស្អែកកណានឹងអាននៅបន្តទៀតណាព្រោះប្រសូតនៅក្នុងបៃដកលេខ47ប្រសូតពីព្រះមហាមុគលានឆ្ងាបហ្នឹងប្រសូតហ្នឹងវែងអញ្ចឹងខ្ញុំកណានឹងអាននឹងប្រសូតទៀតឡើយចូលប្រសូតបៃដកលេខ47ទំព័រ157ទៀតណាខ្ញុំកណាប្រហោះនៅក្នុងផេកហើយខ្ញុំញាត់មើលនៅក្នុងហ្នឹងទៅឃើញហើយការបង្ហោះនៅប្រសូតហ្នឹងនៅក្នុងផេកឈ្មោះនកេតបាទបណ្ណសកៈសង្កហេតៈជាកតវៈបៃដកលេខ57 47ទំព័រ157លេខលេខប្រសូតលេខ58សម័យមួយព្រះដ៏មានប្រភេទទ្រង់គង់ក្នុងសំសុមារគិរីនាភេសកលវ័នជាទីឲ្យនៅអភ័យដល់មរចិត្តក្រុងភតៈភភកៈសម័យនោះព្រះមហាមុគលានដ៏មានអាយុអង្គុយងោកងក់ក្នុងកណ្ដលវាលមុតក្រៀមក្នុងដែនមគ្គធៈព្រះដ៏មានប្រភេទទ្រង់មានតបចក្ខុដ៏បរិសុទ្ធកន្លងបងនៅចនៅចក្ខុរបស់មនុស្សធម្មតាទ្រង់បានឃើញនៅព្រះមហាមុគលានដ៏មានអាយុក៏អង្គុយក៏កំពុងអង្គុយងក់ងក់ក្នុងកលវាលមុតតក្រៀមក្នុងដែនមគ្គធៈលោកឃើញហើយក៏ទ្រង់បាទអំពីភេសកលវ័នជាទីឲ្យនៅអភ័យដល់មរឹកចិត្តក្រុងសំសុមារកគិរីក្នុងដែនភកៈទៅប្រកបក្នុងទីចំពោះមុខនៃមហាមុគលានដ៏មានអាយុក្នុងកលវាលមុតក្រៀមក្នុងដែនមគ្គធៈប្រៀបដោយបរោះមានកម្លាំងក៏បីលានៅដៃដែលបត់ចូលឬក៏បីបត់ចូលនៅដៃដែលលាចេញក៏យ៉ាងនោះឯដែរ ព្រះដ៏មានពភាកទ្រង់គង់លើអាសនៈដែលគេក្រាលថ្វាយលោកព្រះដ៏មានពភាកទ្រង់គង់ហើយក៏ត្រាស់ទៅនឹងព្រះមហាមោគ្គលានដ៏មានអាយុដូច្នេះថាណែមោគ្គលានអ្នកងោកងោកឬណែមោគ្គលានអ្នកងោកងោកឬព្រះមហាមោគ្គលានតបថាព្រះករុណាព្រះអង្គណែមោគ្គលានព្រោះហេតុនោះក្នុងសាសនានេះកាលបើអ្នកមានសញ្ញាយ៉ាងណាហើយសេចក្តីងោកងុយងោកនៅតែងគ្របចង្កត់អ្នកអ្នកក៏បីធ្វើទុកក្នុងចិត្តនៅសញ្ញានោះក៏បីធ្វើនៅសញ្ញានោះឲ្យក្រាស់ក្រែលឡើងហេតុនោះរមែងមានជាប្រកបកាលបើអ្នកធ្វើយ៉ាងនេះហើយនឹងលះសេចក្តីងងុយងោកនោះបានមិនខានបើអ្នកធ្វើយ៉ាងនេះហើយនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅក៏បីត្រេះរិះរឿយរឿយក៏បីពិចារណារឿយរឿយក៏បីរំពឹងរឿយរឿយនៅធម៌ដែលធ្លាប់ស្ដាប់ហើយធ្លាប់រៀនសូត្រហើយដោយចិត្តហេតុនោះរមែងមានប្រកបការបានអ្នកធ្វើយ៉ាងនេះនឹងលះអាចលះសេចក្តីងងុយងោកនោះបានមិនខានបើអ្នកធ្វើយ៉ាងនេះហើយនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅអ្នកក៏បីផ្សាត់ជាយនៅធម៌ដែលអ្នកធ្លាប់ស្ដាប់ហើយរៀនធ្លាប់រៀនសូត្រហើយបានពឹស្ដាហេតុនោះរមែងមានប្រកបការបើអ្នកបានធ្វើយ៉ាងនេះនឹងលះសេចក្តីងងុយងោកនោះបានមិនខានកាលបើអ្នកបានធ្វើយ៉ាងនេះនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនេះទៅអ្នកក៏បីឃ្លាវខ្វៀលនៅប្រហោងក្រចៀកបាទញុកក្រចៀកខ្វេះខ្វេះខ្វេះជាតិទៅឡើងដែរទាំងពីរហើយក៏បីស្ទាបអង្អែលខ្លួនដោយដៃហេតុនោះរមែងមានជាប្រកបការបានអ្នកធ្វើយ៉ាងនេះនឹងលះសេចក្តីងងុយងោកនោះបានមិនខានបើអ្នកធ្វើយ៉ាងនេះហើយនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅអ្នកក៏បីក្របអំពីអាសនៈនឹងយកទឹកលាបភ្នែករួចក៏បីក្រឡេកមើលទិសទាំងឡាយក៏បីក្រឡេកមើលផ្កាយអ្នកខរិកអ្នកខតរិកហេតុនោះរមែងមានប្រកបការបានអ្នកបានធ្វើយ៉ាងនេះនឹងអាចលះសេចក្តីងងុយងោកនោះបានមិនខានកាលបានអ្នកបានធ្វើយ៉ាងនេះនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅអ្នកក៏បីធ្វើទុកក្នុងចិត្តនៅអាសលោកសញ្ញាសេចក្តីសម្គាល់នៅពន្លឺណាស្បានអានសឹមមិញហើយតែឲ្យជ្រះថ្លានៅកន្លែងហ្នឹងទៀតបាទប្រសូតហ្នឹងក៏បីអធិដ្ឋាននៅសញ្ញាថាវេលាថ្ងៃនឹងគឺអធិដ្ឋានថាវេលាថ្ងៃណាយ៉ាងណាវេលាយប់ក៏យ៉ាងនោះវេលាយប់យ៉ាងណាវេលាថ្ងៃក៏យ៉ាងនោះដែរក៏បីមានចិត្តបើកស្រឡះដូច្នេះមិនមានអ្វីរូបរិទ្ធចម្រើននៅចិត្តប្រកបដោយពន្លឺហេតុនោះរមែងមានប្រកបការបានអ្នកបានឃើញយ៉ាងនេះនឹងលះសេចក្តីងងុយងោកនោះបានមិនខានកាលបើអ្នកបានធ្វើយ៉ាងនេះនៅតែលះសេចក្តីងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅអ្នកក៏បីមានសេចក្តីសម្គាល់ក្នុងខាងក្រោយនិងខាងមុខមានឥន្ទ្រីតាំងនៅក្នុងនៅខាងក្នុងមានចិត្តមិនប្រព្រឹត្តទៅខាងក្រៅហើយក៏បីអធិដ្ឋាននៅទីចង្ក្រមហេតុនោះរមែងមានប្រកបការបានអ្នកធ្វើយ៉ាងនេះនឹងលះនៅងាយសេចក្តីងងងុយងោកនោះបានមិនខានកាលបើអ្នកបានធ្វើយ៉ាងនេះនៅតែលះងងុយសេចក្តីងងងុយងោកនោះមិនបានទេណែមោគ្គលានតពីនោះទៅក៏បីអ្នកក៏បីសម្រេចនៅសេហៈសេយៈគឺដេកដូចជាសត្វសីហៈផ្អៀងទៅខាងស្ដាំក៏បីតម្រួតជើងដោយជើងបាទដាក់ជើងពីលើគ្នាខ្ញុំកណាបានអានប្រសូតនឹងម្សិលមិញហើយតែថ្ងៃនេះជ្រះថ្លាសូមញោមញាតមើលទៅគុណចាស់ហើយញោមញាតណាប្រកែស្ងាត់ប្រកែដេកមើលហ្នឹងទៅព្រះអង្គទូមានហ្នឹងទូមានព្រះមហាមោគ្គលានឲ្យធ្វើជាអ្នកមានសតិមានសម្បញ្ញៈ គាត់បីធ្វើទុកក្នុងចិត្តនៅឧបឋានសញ្ញាគឺសេចក្តីសម្គាល់ថានឹងក្រោកឡើងណែមុគលានការបើអ្នកញាក់ឡើងញាក់ហើយក៏បីក្រោកឡើងឲ្យឆាប់ដោយគិតថាអាត្មាអញនឹងមិនប្រកបរឿយរឿយនៅសេចក្តីសុខព្រោះការដេកមិនប្រកបរឿយរឿយនៅសេចក្តីសុខដោយព្រោះការតម្រែកមិនប្រកបរឿយរឿយនៅសេចក្តីសុខព្រោះសេចក្តីងងុយងោកទេណែមុគលានអ្នកត្រូវសិក្សាយ៉ាងនេះឯងណែមុគលានព្រោះហេតុនោះក្នុងសាសនានេះអ្នកក៏បីសិក្សាយ៉ាងនេះថាអាត្មាអញនឹងអាត្មាអញមិនលើកឡើងនៅប្រមាទគឺមានអ្នកឲ្យខ្ពស់ហើយចូលទៅរកត្រកោទាំងឡាយទេណែមុគលានអ្នកក៏បីសិក្សាយ៉ាងនេះណែមុគលានបើភិក្ខុលើកឡើងនៅប្រមាយគឺចិត្តឲ្យខ្ពស់ចូលទៅរកត្រកោទាំងឡាយហើយណែមុគលានព្រោះក្នុងត្រកោទាំងឡាយរមែងមានកិច្ចដែលគួរធ្វើច្រើនមនុស្សទាំងឡាយរមែងមិនយកចិត្តទុកដាក់នឹងភិក្ខុដែលមកដល់ទេក្នុងរឿងនោះភិក្ខុមានសេចក្តីត្រេះរិះយ៉ាងនេះថាណែក្នុងវេលានេះអ្នកណាណោបំបែកអាត្មាអាញចេញពីត្រកូលនោះបានជាមនុស្សមកទាំងនេះមានសេចក្តីធុញទ្រាន់ក្នុងអាត្មាអញសេចក្តីអៀនខ្មាស់រមែងមានដល់ភិក្ខុនោះដោយមិនមានលៀបការបាភិក្ខុមានសេចក្តីអៀនខ្មាស់កើតឡើងហើយសេចក្តីរាយមាក៏កើតឡើងការបាភិក្ខុមានសេចក្តីរាយមាកើតឡើងហើយសេចក្តីមិនសម្រួមក៏កើតឡើងការបើសេចក្តីមិនសម្រួមកើតឡើងហើយចិត្តក៏ឆ្ងាយអំពីសមាធិណែមុគលានអ្នកក៏បីសិក្សាយ៉ាងនេះចោណែមុគលានការបើពាក្យតោះតែងមានហើយការលមោកនិយាយច្រើនក៏ប្រកបឡើងការបើការលមោកនិយាយច្រើនមានហើយសេចក្តីរាយមាយក៏ប្រកបឡើងការបើសេចក្តីរាយមាយមានហើយសេចក្តីមិនសម្រួមក៏ប្រកបឡើងការបើសេចក្តីមិនសម្រួមមានហើយចិត្តក៏ឆ្ងាយអំពីសមាធិបាទណែមុគលានតថាគតមិនបានសរសើរនៅការជាប់ជំពាក់ដោយវត្ថុទាំងអស់ណែមុគលានអ្នកប៉ុន្តែតថាគតមិនមែនជាមិនសរសើរការជាប់ជំពាក់ដោយវត្ថុទាំងអស់ទេណែមុគលានតថាគតមិនសរសើរមិនបានសរសើរតែនៅការជាប់ជំពាក់តែដោយក្រហមនិងបព្វជិតទាំងឡាយប៉ុណ្ណោះឯសេនាសនៈណាមានសម្លេងតិចមិនមានសម្លេងកកងមានខ្យល់បក់រហើយគួរជាទីធ្វើនៅការបំបាំងរបស់មនុស្សសំគួរដល់ការពូនសងំតថាគតរមែងសរសើរនៅការចោតចម្ពាក់ដោយសេនាសនៈមានសភាពដូចដាច់អ៊ីនធឺណិតទេណាអញ្ចឹងធ្វើដំណើរទៅទៀតការអានទេណាការព្រះដ៏មានភាពទ្រង់ត្រាស់យ៉ាងនេះហើយព្រះមហាមុគលានដ៏មានអាយុក៏ក្រាបបង្គំទូលព្រះដ៏មានភាពដូចនេះថាបបព្រះអង្គដ៏ចម្រើនភិក្ខុមានចិត្តផុតស្រឡះពិតក្នុងការអស់ទៅនៃតណ្ហាមានសេចក្តីសម្រេចដល់ឬតទៀងមានសេចក្តីខ្សែមចាកយោគៈដល់ទៀងមានព្រហ្មចារដល់ទៀងមានទីបំផុតដល់ទៀងជាបុគ្គលប្រសើរជាងទេវតានិងមនុស្សទាំងឡាយយ៉ាងសង្ខេបតើដោយហេតុប្រមាណណណែមុគលានភិក្ខុក្នុងសាសនានេះមានការចេះដឹងថាធម៌ទាំងអស់មិនគួរប្រព្រឹត្តទៅសេចក្តីដើម្បីសេចក្តីប្រកាន់មឡើយណែមុគលានភិក្ខុក្នុងភិក្ខុមានការចេះដឹងនោះថាធម៌ទាំងអស់មិនគួរប្រដៅប្រព្រឹត្តទៅដើម្បីសេចក្តីប្រកាន់មយ៉ាងនេះហាឡើយភិក្ខុនោះរមែងដឹងច្បាស់នៅធម៌ទាំងអស់លោកដឹងច្បាស់នៅធម៌ទាំងអស់ហើយក៏កំណត់ដឹងនៅធម៌ទាំងអស់លោកកំណត់ដឹងនៅធម៌ទាំងអស់ហើយក៏ទទួលនៅវេទនាណាមួយគឺវេទនាជាសុខឬជាទុក្ខឬក៏មិនមែនជាទុក្ខមិនមែនជាសុខភិក្ខុនោះជាអ្នកពិចារណាឃើញរឿយៗថាមិនទៀងក្នុងវេទនាទាំងនោះពិចារណាឃើញរឿយៗនៅការប្រាសចាកតម្រែកពិចារណាឃើញរឿយៗនៅការរំលត់ទុក្ខពិចារណាឃើញរឿយៗនៅកិរិយាលះបង់ការភិក្ខុនោះពិចារណាឃើញរឿយៗថាមិនមែនមិនទៀងក្នុងវេទនាទាំងនោះពិចារណាឃើញរឿយៗនៅការប្រាសចាកតម្រែកពិចារណាឃើញរឿយៗនៅការរំលត់ ទុកពិចារណាឃើញរឿយរឿយនៅសេចក្តីរីករាយរីកនៅសេចក្តីកិរិយាលះបង់គឺលែងប្រកាន់មមនៅវត្ថុណាមួយក្នុងលោកការបើមិនប្រកាន់មមហើយពីរមែងមិនតក់ស្លុតការបើមិនតក់ស្លុតហើយរមែងបរិនិព្វានដោយពិតភិក្ខុនោះដឹងច្បាស់ថាជាតិអស់ហើយព្រមចរិយធម៌អាត្មាអញបានអប់រំហើយសោរកិច្ចរបស់អាត្មាអញមិនបានធ្វើស្រេចហើយមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោរកិច្ចនេះទៀតមិនមានឡើយមនាមុគលានភិក្ខុមានចិត្តផុតស្រឡាព្រោះធ្វើធម៌នោះឲ្យជាអារម្មណ៍ក្នុងការអស់ទៅនៃតណ្ហាមានសេចក្តីសម្រេចដល់ទៀងមានសេចក្តីគិតសេមចៈយោគៈដល់ទៀងមានសេចក្ដីចៈអាដល់ទៀងមានទីបំផុតដល់ទៀងជាបុគ្គលប្រសើរជាងទេវតាមនុស្សទាំងឡាយយ៉ាងសង្ខេបដោយហេតុដូចនេះឯងសូមអនុមោទនាការអាននៅប្រសូត3ដកលេខ47បាទទំព័រលេខប្រសូតលេខ58ពណ៌157ទេណាអញ្ចឹងការបំរាច់បុណ្យទាំងញោមញាតបានចូលតម្លៃព្រឹកមិញហ្នឹងបានយកតម្លៃហ្នឹងទៅទុកដាក់ធ្វើផាត់នៃ3កើតរាល់ខែបានចំនួន420,000 400,000សម្រាប់ធ្វើចង្ហាន់20,000សងនឹងសម្បត្តិសងដែលខ្ញុំកណាប្រើប្រាស់ជាមួយភរិយាជាមួយញោមរបស់ខ្ញុំកណាប្រើប្រាស់នៅសម្បត្តិសងគឺការសងនៅវិញគឺតម្លៃកុំឲ្យខ្ញុំកណាទាំង3អ្នកម៉ែកូនមកឲ្យមានបញ្ហាមានទោសណាទេណាសូមលោកញាតព្រះអនៅបុណ្យកុសលពីខ្ញុំកណាដោយសេចក្តីជ្រះថ្លាយកបុណ្យដាក់ក្នុងសន្តានប្រតិនិងសន្តានចិត្តគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាសូមអនុមោទនាកណាសូមអភ័យទោសផងមិញដោយឡាយឡាយបើដាច់អ៊ីនធឺណិតបាទហ្នឹងដាច់ទៀតហើយអញ្ចឹងសូមញោមញាតទាំងអស់អនុមោទនាអនុមោទនាឧទ្ទិសទានទាំងអស់គ្នាញោមណាអ៊ីទាំងវោបញ្ញាងមេត្តាបេតុណាំងញាតិណាំងហន្តុសុកតាហន្តុញាតយោទេវាកានថ្វាទេវេតយងសាពេលោកកម្មយេសត្តាជីវន្តាហារហេតុកាមនោញ៉ាងភោចនាងសាពេលផន្តុមចេរសាទេសូមអនុមោទនា។